ក្នុងមេរៀននេះគឺខ្ញុំនឹងធ្វើការបង្ហាញពីរបៀប detail ទៅលើសរសេរម្ដងតែយើងមេរៀននោះគឺយើងធ្វើការ detail ទៅលើធ្នឹមអញ្ចឹងដំបូងខ្ញុំត្រូវទៅចូលទៅលើ underground ទៀតយ៉ាងនេះត្រូវការថតវាមកកោទៀតដើម្បីបន្តអានេះគឺខ្ញុំ detail ទៅលើ plan view ខ្ញុំនេះគឺខ្ញុំចង់ detail ទៅលើនៅមកខ្ញុំមួយទៀតខ្ញុំចង់ detail ទៅលើតសអូខេឥឡូវនេះខ្ញុំអាចធ្វើការ activate out there ទៅ change name មកខ្ញុំកន្លែងនេះខ្ញុំអាចធ្វើការ change name ណាហើយ plan ខ្ញុំអាចដាក់ថា detail bin detail bin detail bin detail ហើយក្នុងនេះគឺខ្ញុំយកវា scale វាគឺយកវា100វាកំណត់ scale 100អានេះ foundation នៅពេលខ្ញុំចង់បានវាមកប៉ុងទៀតគឺខ្ញុំគ្រាន់តែធ្វើឈរទៅលើ structure របស់ខ្ញុំបន្តហើយខ្ញុំជិតពាក្យថា plan story plan ខ្ញុំណាវានឹងធ្វើការថតមកប៉ុងទៀតក្នុងនោះ portion របស់យើងនេះគឺវាមកពី foundation 1ហើយយើងថតមកប៉ុងមុនហើយអញ្ចឹងវា load មកប៉ុងទៀតហើយអញ្ចឹងនៅក្នុងនេះខ្ញុំធ្វើការបូកឈ្មោះវិញខ្ញុំមកប៉ុណ្ណឹងឈ្មោះវិញដាក់វាថា column detail ណា column detail នេះ scale យកមិនណាអូ column អានេះ foundation column detail អូខេចំណុចក្នុងនេះខ្ញុំចង់ detail ទៅលើតែ column របស់យើងទេអូខេខ្ញុំចូលទៅលើ position នឹងហើយហើយខ្ញុំចូលទៅលើពាក្យថា element របស់ខ្ញុំហើយយើងត្រូវទៅចូលក្នុង layout ហ្នឹងដើម្បី detail ទៅលើវាណាទៅទៅពីតងទៅវារត់ចូលនឹង edit layout របស់យើងពួកវាធ្វើការក្នុង edit layout របស់យើងឈរទៅលើ model គឺដាក់ដែរនៅក្នុងនេះខ្ញុំចូលលើពាក្យថា element ដែរហើយខ្ញុំមកស្ដាំពាក្យថា filter មកអញ្ចឹងនៅក្នុងនេះខ្ញុំ detail បង្ហាញតែ column ខ្ញុំឯងអូខេមកអញ្ចឹងនៅពេលនេះវាបង្ហាញណាវាចាប់ហើយអ្វីដែលយើងចង់បង្ហាញនោះគឺធ្វើការកែប្រែទៀតហើយធ្វើការកែប្រែមូលហើយធ្វើការកែប្រែដោយសារអីអ្វីដែលយើងឃើញនេះគឺវាពីខុសពីទំហំធំគឺយើងធ្វើការកែប្រែវាទៅទៅអញ្ចឹងយើងអាចយកវាចោលទៅហើយយើងចូលទៅលើពាក្យថា setting ណាពាក្យថា element description style ខ្ញុំម្ដងចុចលើពាក្យឈ្មោះម្ដង KSN ហ្នឹងនឹងឃើញឈ្មោះខ្ញុំហើយយើងចុច modify ណាហើយយើងចុចលើពាក្យថា column យើង detail លើ column ហើយយើងឃើញពណ៌ឃើញអីហ្នឹងគឺវិញហ្នឹងហើយចាំកន្លែងនេះខ្ញុំយកពាក្យខ្ញុំយកពណ៌អីគេអានេះខ្ញុំយកពណ៌នេះតាមមកទំហំវិញខ្ញុំយកមួយកន្លះ 1.5 ហើយអសយយកពាក្យថាតាមយឺតមិនដាអាចខ្ញុំអសញ្ញាព្រួយអនយកពាក្យនេះនេះខ្ញុំយកវាធំពីរបានហើយអានេះគឺជាការកែប្រែរបស់យើងយើងចង់យកប្រភេទមិនក៏បានដែរយើងចង់យកទំហំប៉ុន្មានប៉ុន្មានប៉ុន្តែយើងមើលថាលៃមកសមអានេះយើងយកពណ៌សទំហំថេតដាល distance នេះវាការបានដែរហើយកន្លែងនេះគឺតកតងជាមួយនឹងការពិពណ៌នារបស់យើងហ្នឹងបង្ហាញចាណាបង្ហាញអញ្ចឹងអានេះវាឌីនេះវាបង្ហាញតកតងជាមួយនឹងដែរមកថាសម្បល់តសយើងមានជាលក្ខណៈរបស់បង្ហាញចូលយើងដែរអូខេអេតវាមកចុច default default អូខេឥឡូវខ្ញុំបានបង្ហាញយើងចុចទៅលើពាក្យថា element យើងមកជាពាក្យ filter ចំណុចយកពាក្យថា column អូខេមកនេះយើងទៅ click វាទៅទី1
là thùng cái kia những cái ở bên là xong mà xong xuôi một vài dưới một cái kia mình phải nhiều cả lắm về là nó dân vô về một khi mà vừa sạch cho mong so với thống hay à tầng ơn đi cứ dân một cao nên lừa thịt style dưới nghe ba bọn ở đâu mọi người tập thực cả ba bọn ba xuống nè pina phải